อนอภัยผมผ่านได้ร้องแสนคลาบสารโรคกรุบรูวิรูโคโรนาทวีปโลกามหาวนีสกรรมបរទេសចូលដល់ស្រុកវិញត្រូវតែចាក់ចេញដាក់ខ្លួនឲ្យឆ្ងាយរយៈ14ថ្ងៃកុំឲ្យអន្តរាយឆ្លងដល់រូបកាយក្នុងក្រមគ្រួសារបើមានគ្រុនក្តៅក្អកហៀសំបោរឈឺបំពង់កត្រូវតែរីកាខំ115ចាំថែរក្សាជាបារកាសង្គ្រោះជីវិតអ្នកដែលមិនឆ្លងត្រូវការពីខ្លួនលាងដៃខ្ជប់ខ្ជួនពាក់ម៉ាស់ប្រចាំទីណាមនុស្សច្រើនគុំចូលជួបជុំដើម្បីសុខុមរស់ស្អាតហូបស្អាតរួមគ្នាជាកម្លាំងប្រយុទ្ធប្រឆាំងរោគកាចរ៉ៃពេលមង្ហាយឯដៃរាំងសាចំងាយដើម្បីសុខភាពធ្វើលំហាត់ប្រាណថែទាំសុខភាពផ្លូវកាយផ្លូវចិត្តអបអរដែលមានជីវជាតិរោគកាចមិនអាយមានពៀនបានឡើយ We share our heart Life is strong and free Like we hear and see The people dying We all together As one we fighting Kill COVID-19 Kill it together